នេះគឺជាចម្ងល់ដែលងាយឆ្លើយងាយយល់តែពិបាកធ្វើពេលណា ED ជាសំឡេង ch ពេលណា ED ជាសំឡេង j ពេលណា ED ជាសំឡេង it ដូចជាពាក្យថា I walk នៅពេលដែលយើងថែម ED តើយើងត្រូវបញ្ចេញសំឡេងយ៉ាងដូចម្ដេចសំឡេង ED នេះកើតឡើងដោយសារតែខ្យល់សំឡេងមកបុកទប់ត្រង់ចំណុចចុងអណ្ដាតជាមួយនឹងក្រអូមរបស់យើងតែនាំឲ្យចុងអណ្ដាតក្រឡោះបង្កើតបានជាសំឡេង ch ឬក៏ ch ពាក្យថា walk នេះបញ្ចប់ដោយសំឡេង kh ដែលជាសំឡេងស្រាលនៅពេលដែលខ្យល់សំឡេងស្រាលនេះមកបុកទប់ក្រឡោះចុងអណ្ដាតរបស់យើងវាក៏បង្កើតបានជាសំឡេងស្រាលដែរគឺសំឡេង ch ដូច្នេះពាក្យនេះយើងអានថា walked ដែលសំឡេង ch គឺជាសំឡេងស្រាលរបស់សំឡេង ed ប៉ុន្តែប្រសិនបើពាក្យរបស់យើងបញ្ចប់ដោយសំឡេងធ្ងន់ដូចជាពាក្យថា live នៅពេលដែលយើងថែម ed យើងនឹងអានថា lived ដែល ed គឺជាសំឡេងធ្ងន់ប្រសិនបើអ្នកនរគ្នាមិនទាន់ច្បាស់ថាសំឡេងមួយណាជាសំឡេងធ្ងន់មួយណាជាសំឡេងស្រាលអ្នកនរគ្នាមានជម្រើសពីរជម្រើសទី1ហ្នឹងគឺអ្នកនរគ្នាមិនបាច់ខ្វល់តែម្ដងបាទដោយគ្រាន់តែបញ្ចេញខ្យល់នៃសំឡេងមកបុកចំចុងអណ្ដាតជាមួយនឹងក្អមហ្នឹងនៅពេលដែលវាក្រឡោះគេនឹងស្ដាប់បានថាហ្នឹងគឺជាសំឡេង ED ប៉ុន្តែប្រសិនបើអ្នកនរគ្នាចង់ច្បាស់តែម្ដងអំពីការបញ្ចេញសំឡេងនៃភាសាអង់គ្លេសអ្នកនរគ្នាអាចចូលរួមវគ្គសិក្សាតាម Zoom ដែលឥតគិតថ្លៃរយៈពេល4ថ្ងៃជាមួយខ្ញុំនឹងបង្រៀនអ្នកនរគ្នាអំពីការបញ្ចេញសំឡេងជញ្ជនៈការបញ្ចេញសំឡេងស្រៈនិងវិធីនៃការគួបសំឡេងហ្នឹងឲ្យបានត្រឹមត្រូវដែលក្រោយការរៀនរយៈពេល4ថ្ងៃអ្នកនរគ្នានឹងមានមូលដ្ឋានគ្រឹះគ្រប់គ្រាន់នៅក្នុងការយកមេរៀនដែលយើងផ្ដល់ជូនដែលឥតគិតថ្លៃទៀតនៅក្នុង App របស់យើងហ្នឹងទៅអនុវត្តជាប្រចាំក្រោយការអនុវត្តនេះគឺក្នុងរយៈពេលត្រឹមតែពី2ទៅ3ខែអ្នកនរគ្នានឹងមានភាពច្បាស់លាស់ក្នុងការបញ្ចេញសំឡេងពាក្យប្រកបដោយទំនុកចិត្តឥឡូវយើងមើលថាពេលណាយើងបញ្ចេញសំឡេង it នៅពេលដែលយើងបញ្ចេញសំឡេង it គឺនៅពេលដែលពាក្យហ្នឹងគឺវាបញ្ចប់ដោយខ្យល់សំឡេង ch ឬក៏សំឡេង j អញ្ចឹងយើងមិនអាចនិយាយថា want ch ណាវា ch ដល់តែ2ដងអញ្ចឹងទេគឺយើងត្រូវនិយាយថា wanted ហើយដូចគ្នានេះដែរជាមួយនឹងពាក្យថា need យើងមិនអាចនិយាយថា need អញ្ចឹងកើតទេយើងនឹងត្រូវនិយាយថា needed ពីព្រោះខ្យល់ ch ដូចនឹងទៅត្រូវមាន it បានវាអាចបញ្ចេញចំណែងចូលគ្នាកើតបាទអញ្ចឹងវាទៅជា needed អញ្ចឹងនៅពេលដែលបញ្ចប់សំឡេងជាមួយនឹងខ្យល់ ch ឬខ្យល់ the ed គឺនឹងបញ្ចេញសំឡេង it wanted ឬក៏ needed វាអនគឺជាជំនួយនៅក្នុងការជួយអ្នកនរគ្នាឲ្យបញ្ចេញសំឡេង ed ឲ្យបានត្រឹមត្រូវប៉ុន្តែវាមិនទាន់គ្រប់គ្រាន់ឡើយទេដោយសារតែការបញ្ចេញសំឡេងវាទាមទារឲ្យយើងហ្វឹកហាត់វាទាមទារយើងដោះស្រាយចងល់ដែលមានជាប្រចាំហើយដូច្នេះហើយបានជាយើងបានបង្កើតនៅ group Telegram ដើម្បីឲ្យអ្នកនរគ្នាអាចចូលទៅហ្វឹកហាត់ចូលទៅសួរសំណួរដែលឥតគិតថ្លៃបាទ group នឹងអ្នកនរគ្នាអាចចុចចូលតាម link ខាងលើក៏បានហើយអ្វីដែលអ្នកនរគ្នាអាចជួយមកយើងវិញបានគឺគ្រាន់តែចុច like ហើយនឹង share ដើម្បីឲ្យមិត្តភ័ក្តិរបស់អ្នកនរគ្នាក៏ដូចជាអ្នកដទៃក៏បានចូលនៅក្នុង group នឹងពង្រឹងសមត្ថភាពក្នុងការបញ្ចេញសំឡេងដូចគ្នាផងដែរសូមអរគុណចំពោះការតាមដានហើយកុំភ្លេចចុចចូល group ក៏ដូចជារងចាំជួបគ្នាតាមវគ្គ Zoom ថ្ងៃទី16នេះបាទគុណជំរាបលា